បាទមានការជំរុំចម្រាស់នេះហើយបាទហើយខ្ញុំបានជំរាបសួរអញ្ចឹងបាទអញ្ចឹងនេះគឺជាការបោះបន្ទូកដល់ចៅក្រមទាំង5រូបបាទដែលខ្ញុំបានប្រកាសបន្ទូកជូនបាទដល់ពុកម៉ែបងប្អូនបាទអញ្ចឹងឥឡូវនេះបាទចាងណាមិចបាទពីកម្មវិធីបាទក៏សូមឲ្យកីឡាករបើជឿក៏ដូចជាប្រធានក្លឹបនីមួយនីមួយរក្សានៅភាពថ្លៃថ្នូរបាទសូមរក្សានៅភាពថ្លៃថ្នូរបាទការតវ៉ាបែកតែអ្នកទូបែកបែកតែតែមកវិញតែតែមកទុកជាការបែកបែកអ្នកទូតែតែបែកទុកក្រោមអ្នកទូមកវិញទុកជាការមកវិញមកតែទៅមកទុកជាការមកវិញអ្នកទូបែកបែកអ្នកទូមកវិញមួយតែមកវិញទុកជាការI'm sorry.
ូនចឹងបាទអញ្ចឹងនេះគឺជាការតបបន្ទូលដោយចៅក្រមទាំង5រូបបាទដែលខ្ញុំបានប្រកាសបន្ទូលជូនបាទទៅដល់ពុកម៉ែបងប្អូនបាទអញ្ចឹងឥឡូវនេះបាទចាងណាមិចបាទពីកម្មវិធីបាទក៏សូមឲ្យកីឡាករបើជឿក៏ដូចជាប្រធានក្លឹបនីមួយនីមួយរក្សានៅភាពថ្លៃថ្នូរបាទសូមរក្សានៅភាពថ្លៃថ្នូរបាទការតវ៉ាឬមួយក៏ការមិនពេញចិត្តជូនទៅដល់ខាងសហព័ន្ធកីឡាប្រដាល់គុនខ្មែរប្រធានស្នងការវិនិច្ឆ័យបាទអញ្ចឹងគឺអាចដាក់ចូលទៅកាន់គាត់បានហើយគាត់នៅនឹងដូចនេះដែរ